from committee down spin ឯកទេសប្រព័ន្ធបណ្ដាញទឹកស្អាតស៊ីហ្វុងបំបត្តិក្លិននិងការពារសត្វតើព័ត៌មានជាបន្តនេះគឺយើងឆ្ពោះទៅខេត្តកំពង់ធំវិញម្ដងដែលមានចំណងជើងថាបាញ់សម្លាប់ប្រពន្ធរួចបាញ់ខ្លួនឯងបាទភៀសក្រោយព្រោះតែប្រច័ណ្ឌបាទអាយ៉ាប្រចាំប្រពន្ធណាបាទបាទរហូតដល់បាញ់ប្រពន្ធស្លាប់ហើយបាញ់ខ្លួនឯងទៀតនេះគឺជាការគិតខ្លីមួយមិនគួរកើតមានទេបាទបាទប៉ុន្តែសង្គមខ្មែរយើងតែងតែមានរហូតបាទអត់ចេះអត់ទេមួយឆ្នាំទល់មួយឆ្នាំគឺត្រូវតែមានរឿងហេតុនេះបែបកើតឡើងអញ្ចឹងបងប្អូនយើងឮហើយសូមកុំអាលគិតដូចគេអញ្ចឹងហើយព័ត៌មាននេះទៅជាចំណាយើងខ្ញុំនឹងធ្វើការជំរាបជូនលោកអ្នកនាងរឿងប្រចាំប្រពន្ធធ្វើឲ្យប្តីដាច់ចិត្តយកកំភ្លើងបាញ់សម្លាប់ប្រពន្ធហើយបាញ់សម្លាប់ខ្លួនឯងគណៈពេលដែលភរិយាត្រឡប់ពីហូកាក៏ផ្ទុះរឿងជជែកប្រកែកគ្នាមួយសន្ទុះហើយក៏ផ្ទុះអាវុធចំនួន5គ្រាប់បណ្ដាលឲ្យស្លាប់ទាំងពីរយ៉ាងអនុចធមនៅក្នុងធ្លុកឈាមបង្កឲ្យមានការភ្ញាក់ផ្អើលទៅដល់អ្នកភូមិកាលពីវេលាម៉ោង 8:10 នាទីយប់នៅថ្ងៃទី13ខែធ្នូឆ្នាំ2018កន្លងទៅនេះស្ថិតនៅក្នុងភូមិបលាំងសង្កាត់ដំរីជន់ខ្លាបាក្រុងស្ទឹងសែនខេត្តកំពង់ធំប្តីគឺមានឈ្មោះថាហេងសុវណ្ណរាហៅក្លឹងអាយុ44ឆ្នាំបានបាញ់សម្លាប់ប្រពន្ធឈ្មោះថាស៊ុនពៅអាយុ37ឆ្នាំចំនួន2គ្រាប់បណ្ដាលឲ្យស្លាប់បន្ទាប់មកនោះគឺក៏បាញ់ខ្លួនឯងបាទចំសៀតផ្កានេះតែម្ដងបណ្ដាលឲ្យស្លាប់ទាំងពីរនាក់ហើយអ្នកទាំងពីរមានមុខរបរគឺជាអ្នកលក់បាយនិងលាងរជនបន្ទាប់ពីការផែតលោកអិតសុភីព្រះរាជអាជ្ញាអមសាលាដំបងរាជធានីបាទសំទោសគឺសាលាដំបងខេត្តកំពង់ធំបានបញ្ជាឲ្យលោកឧត្តមសេនីយ៍ទឹកសំណាងស្នងការរងទទួលប្រមទ័នកម្រិតធ្ងន់នៃស្នងការនគរបាលខេត្តកំពង់ធំដឹកនាំកម្លាំងជំនាញចុះទៅដល់កន្លែងការផែតដោយមានកម្លាំងផ្នែកសឹករងក្រុងស្ទឹងសែនកងរាជអាវុធហត្ថខេត្តនឹងប៉ុស្តិ៍រដ្ឋបាលបាក់ឡាំងរួមទាំងក្រុមគ្រូពេទ្យដើម្បីពិនិត្យកសលវិច័យបន្ទាប់ពីពិនិត្យរួចរាល់សមត្ថកិច្ចបានបញ្ជាក់ឲ្យដឹងផងដែរថាជនរងគ្រោះទាំងពីរនាក់ប្តីប្រពន្ធពិតជាមានចំនួនរឿងស្នេហាដោយខាងប្រុសប្រច័ណ្ឌខាងស្រីទើបឈានដល់ការបាញ់សម្លាប់គ្នាដោយអាវុធខ្លីម៉ាករ៉ូឡូចំនួន5គ្រាប់ដោយអាវុធនេះជនបៃដលបានលួចលាក់ទុកកាលពីសម័យធ្វើកងកម្លាំងមកម្លេះតាមការឲ្យដឹងពីសាច់ញាតិរបស់សាក់សពដែលជាបងស្រីបង្កើតបានឲ្យដឹងផងដែរថាប្តីប្រពន្ធនេះធ្លាប់ឆ្លោះគ្នាជាច្រើនលើកច្រើនសារកន្លងមកហើយដោយមួយរយៈកន្លងមកនេះប្តីរបស់ស៊ុនពៅធ្លាប់បានជាបាច់កប្រពន្ធស្ទើរស្លាប់ម្ដងរួចទៅហើយផងដែរនោះតែការនោះមានបងប្អូនចូលទៅជួយទាន់ពេលវេលាហើយគាត់បានប្រាប់បងប្អូនស្រីគាត់ថាឲ្យតមមាត់តមសំដីខ្លាចក្រែងមានរឿងធំតទៅទៀតនោះលុះមកដល់ពេលនេះក៏មានហេតុការណ៍ស្លាប់ដោយសាររឿងប្រច័ណ្ឌទាស់គ្នាបាទទាល់តែបាននេះតែម្ដងបន្ទាប់មកសមាជិកបានពិនិត្យសាកសពរួចក៏ប្រគល់ជូនសាច់ញាតិយកទៅធ្វើបុណ្យតាមទំនៀមទម្លាប់ប្រពៃណីខ្មែរយើងបាទនេះគឺជាព័ត៌មានពាក់ព័ន្ធទៅនឹងការផ្ទុះភ្លើងប្រចាំនៅឯខេត្តកំពង់ធំបាទបាទមិនគួរទេលោកសជាតានៅពេលដែលគិតខ្លីបែបនេះហើយអាការប្រចាំគ្មានអ្វីបានមកវិញទេឲ្យតែប្រពន្ធលៀបម្សៅរៀបប្រេងទៅផ្សារឬក៏ទៅណាឲ្យតែមានអារម្មណ៍ថាប្រចាំគឺប្រចាំងប់ចោលបាទនេះគឺមានអញ្ចឹងដែរអញ្ចឹងបងប្អូនយើងទាំងអស់គួរតែមានការបើសិនជាធ្លាប់អញ្ចឹងព្យាយាមកាត់បន្ថយបន្តិចម្ដងបន្តិចម្ដងគួរតែរកធ្វើអ្វីផ្សេងទៅល្អជាជាងដើម្បីឲ្យប្រពន្ធនិងក្រុមគ្រួសារបានសុខចិត្តបាទបាទអញ្ចឹងបានន័យថាពេលខ្លះមនុស្សប្រុសយើងបានប្រពន្ធស្អាតគ្រោះថ្នាក់ណាស់បាទប្រច័ណ្ឌដែរបាទប្រច័ណ្ឌប្រពន្ធណាស់បាទព្រោះប្រពន្ធទៅណាទៅណីតែងតែប្រច័ណ្ឌប្រពន្ធហើយជួនកាលគ្នាអត់សោះគ្រួសារគ្នាគ្រាន់និយាយជាមួយមិត្តភក្តិបាទនេះសោចធម្មតាដូចធ្លាប់រៀនជាមួយគ្នាអញ្ចឹងណាហើយប្តីឃើញចេះថាសង្ស័យចេះសង្ស័យចុះបាទក៏កើតការមួម៉ៅក្តៅកាហាយបាទយកភ្លើងមកដាក់ក្នុងខ្លួនអញ្ចឹងហើយបាទថាមានភរិយាដែលមានសម្រស់ស្អាតក៏ពិបាកដែរបាទបាទហើយអញ្ចឹងសូមឲ្យសុភាពបរោះ
tập o mẹ ta cất ở bàn về ngay của tháp chia bà bốn bao dương hỏi kia mình ai phơi đẹp đa ai khóc nâng bà bây nì tê bà xây đã chắc chào nó với mình tách tôi bằng phót đại luật thật đây bà bàn tay bờ tam sẽ thang là hiếp nơi khăn ông cứu xa ní lúc xây đã tháp bà sạp tới hỏi nó còn mình ai phơi chẳng tê bàn tay đời xa phía kỳ kháng phát đây còn sẽ lành bà bốn bếch phố tháp bà bốn còn sát bà nhưng mơ khăn ông rút hiếp cơ giá sát nè hai quát có tay tay chúng ta cài cái này được đần bàn chân xôm ao chia bờ rót ở bao dương từng mẹ ta kết ở bàn về ngay công dục ở pleu đặt chi vật từng sọc hàng nâng tới cứ mình lo tới cái tháp bờ sân chia tam pleu của Phật Sắc Na với cái tháp bà ọt pro hết nè ọt pro tê bà để dương bàn sầm đặt luôn chân bà ọt pro tê bà chân dương tới đoan cái thứ vừa là lo tới ở bờ mang tham bờ dương phải chán pê dương khăng khơi cái phun ấy chân dương sốc chất đa trên tay bà dương đa trên đa từ đặt mặt cây đi cây nó mau vĩnh vàng thu ở rầm tới giờ bà khơi kia khơi ai nhìn chân từ bà chân hai cu na tại dương lo bị thi sa mui cư dương trong tốc pê bị lia dục chỉ bên chân bơ ca đi chậm ran rồi bỏ bật đi cam chi dương ở căn tay là opera sai cùng kết clay giang được này từ đại dục sai chiến và sân bạc quạt mình sập nạp luôn còn ai lo bàn sai sập nam chiến kết được cả hà thì để nọ bà chân quạt khơi vì phục lục dương ca thì chậm ran quạt sập bài cho tạm đang đọc đi quạt sầm lấp chỉ vật luôn anh tới mà đang được ca được chị ấy để